ម្ទេសនិងអំពិលកំពុងដើរសំដៅទៅផ្ទះរបស់ព្រីងមិនដឹងថាព្រីងគេនៅផ្ទះឬអត់ទេនាងបានឲ្យអំពិលឆាប់ដើរលឿនមកព្រីងអើយព្រីងឯងនៅត្រង់ណាហ្នឹងចេញមករកគ្នាបន្តិចមកណាព្រីងអូអំពិលម្ទេសនេះពួកឯងមករកខ្ញុំមានការអីដែរហ្នឹងអញ្ចេះទេព្រីងខ្ញុំហើយនឹងអំពិលគិតចង់បបួលឯងទៅផ្ទះអ៊ំមេភូមិខ្ញុំឃើញតែគេអ៊ូអរជុំជុំគ្នាចង់ដឹងថាគេជុំជុំគ្នាធ្វើអីអូខេអញ្ចឹងឯងចាំមួយផ្លែទៅខ្ញុំទៅចាក់សោទ្វារផ្ទះសិនមិនអីទេតាមសម្រួលចោះសម្លាញ់ព្រីងអំពិលនិងម្ទេសក៏ធ្វើដំណើរចេញទៅហកគ្នាយើងជួយរៀបចំចាត់ចែងឲ្យបានរៀបរយផងអ្នកណាត្រូវកាន់ស្គរអ្នកណាត្រូវកោះឈិងអីចាត់ចែងឲ្យហើយទៅណាជំរាបសួរអ៊ំមេភូមិអូលើកដៃថ្វាយព្រះក្មួយហើយនេះក្មួយក្មួយទៅខាងណាមកខាងនេះហ្នឹងហ៎អូគឺក្មួយមកលេងអ៊ំហ្នឹងណាអូអញ្ចឹងទេឯក្មួយអាយ៉ាមើលចុះនៅផ្ទះអ៊ំមេភូមិមានឧបករណ៍ភ្លេងឆៃយ៉ាំច្រើនដល់ហើយមានតាំងពីស្គរមានតាំងពីឈឹងហើយនេះជារបាំងមុខសម្រាប់អ្នកលក់ឆៃយ៉ាំតាប៉ិតជាស្អាតដល់ហើយមើលចុះអ៊ំមេភូមិមិនក៏មានឧបករណ៍ភ្លេងឆៃយ៉ាំច្រើនម្ល៉េះអ៊ំរៀបចំវាធ្វើអីដែរទៅអូឧបករណ៍ភ្លេងឆៃយ៉ាំទាំងអស់នេះអ៊ំត្រៀមសម្រាប់ថ្ងៃបុណ្យកឋិនទានវត្តយើងណាក្មួយនៅសល់តែប្រហែលថ្ងៃទៀតដល់ហើយក្មួយក្មួយកុំភ្លេចទៅចូលរួមផងណាឬទេខ្ញុំដឹងតែទៅឲ្យលោកអ៊ំអ៊ំមេភូមិមើលទៅអ៊ំដូចជាស្ទាត់ជំនាញក្នុងវង្សសិល្បៈឆៃយ៉ាំនេះដល់ហើយតើអ៊ំអាចបង្រៀនពួកខ្ញុំឲ្យចេះលេងឧបករណ៍ភ្លេងឆៃយ៉ាំផងបានទេចុះមានតទាស់ខុសស្អីបាទបានតែក្មួយអូហូប្រសើរណាស់ប្រសើរណាស់ឥឡូវក្មួយក្មួយចូលមកចិត្តអ៊ំចាំអ៊ំបង្រៀនស្គរឆៃយ៉ាំគឺគេកោះបែបនេះចំណែកឈិងគឺកោះបែបនេះព្រីងនឹងប៉ិលជាអ្នកលេងភ្លេងទៅហើយបើអញ្ចឹងទុកឲ្យខ្ញុំជាអ្នកពាក់របាំងមុខរំព្រីងប៉ិលចាប់ផ្ដើមលេងភ្លេងទៅខ្ញុំរំហើយខ្ញុំរំហើយព្រីងចាប់ផ្ដើមវាយស្គរអំប៉ិលជាអ្នកគោះឈឹងចំណែកម្ទេសជាអ្នករំឆៃយ៉ាំអាយ៉ាអាយ៉ាសបាយណាស់សបាយណាស់ពិតជាសបាយខ្លាំងណាស់ខ្ញុំរំស្អាតទេខ្ញុំរំស្អាតទេខ្ញុំរំសំទេម្ទេសរត់ខុសក្បួនខុសចង្វាក់គេរវល់តែរត់សបាយភ្លេចខ្លួនម្ទេសក៏ផ្លត់ជើងដួលរហូតគ្រិចចង្កេះអូអូអូយអាយ៉ាយបាក់ចង្កេះខ្ញុំហើយអុយអុយអុយអាយ៉ាយម្ទេសឯងយ៉ាងម៉េចហើយម្ទេសឯងយ៉ាងម៉េចហើយនឹងជួយគ្នាជួយគ្នាគ្រាមម្ទេសឡើងមកក្មួយម្ទេសអើយម្ទេសឯងមិនអីទេហ៎អូអូយអូយឈឺណាស់អ៊ំមេភូមិអើយចង្កេះខ្ញុំក្រិចហើយអ៊ំនិងមកពីក្មួយឯងមិនចេះប្រយ័ត្នគិតតែរំសបាយភ្លេចខ្លួនមិនថារំឬក៏ធ្វើការទេយើងត្រូវផ្ចង់អារម្មណ៍ហើយប្រយ័ត្នប្រយែងឲ្យបានខ្ពស់បំផុតលើកក្រោយកុំធ្វេសប្រហែសអញ្ចឹងទៀតណាខ្ញុំដឹងហើយអ៊ំមេភូមិលើកក្រោយខ្ញុំនឹងប្រយ័ត្នឲ្យបានច្រើនជាងនេះបានហើយអញ្ចឹងព្រីងហើយនឹងអំពិលក្មួយជួយគ្រាមម្ទេសទៅផ្ទះផងទៅណាហើយរកថ្នាំសង្កូវស្អំឲ្យគេផងចាំថ្ងៃក្រោយចាំមកលេងអ៊ំទៀតបាទបងចង់ក្មួយសុំលាសិនហើយជម្រាបលាអ៊ំមេភូមិពួកវិញនឹងការសប្បាយអាចប្រែក្លាយជាទុះសូមរងចាំទស្សនាវគ្គបន្តព្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត